បាទថ្ងៃនេះខ្ញុំមកបង្រៀនរបៀបកាត់តរូបភាពអូខេបើចង់តាមដានជាមួយខ្ញុំជើញទស្សនាអស់គ្នាបាទអញ្ចឹងយើងតាមដានទាំងអស់គ្នាអឺយើងចុចឧទាហរណ៍ខ្ញុំឧទាហរណ៍រូបភាពលោកបងឆៃរយុទ្ធយើងចុចមកឡើយមកមើលតាមម៉ៅខ្ញុំតើអូខេបាទអញ្ចឹងយើងដល់កន្លែងកាត់ហើយយើងចុចមកកន្លែងមកអូខេហើយយើងសេរីវាប្រែវាយកឲ្យតូចល្មមមកទុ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 បាទអូខេខោហើយម្ដងទៀតបាទម្ដងទៀតសុំទោសពីអូខេជើងយើងអូសវាមិនណាបងប្អូនអូសវាយើងប្រៀបអានេះយើងវាធំតិចក៏បានដែរអត់បញ្ហាទេបាទជើងយកគៀងគៀងនេះអស់ទៅក៏បានដែរអូខេទៀតបាទយើងអូសវាចឹងទៅលុបលុបវាចឹងទៅបាទលុបលុបវាចឹងមកលុបយ៉ាងណាបាទហើយយើងអូវានេះទូចតិចមកយរ៉េវាតិចមកទូចតិចមកយើងអូវាព្រិលបន្តិចដើម្បីងាយនឹងកាត់បាទអញ្ចឹងយើងអូខ້ອຍខ້ອຍរៀអូវាបន្តិចបន្តិចមកបាទខ្ញុំមកទៅអត្ថាធិប្បាយទេបងប្អូនមើលតាមម៉ៅខ្ញុំរហូតទៅបងប្អូនខ្ញុំមិនសូវពូកែអត្ថាធិប្បាយទេបាទសូមមកជាស្រ័យផងហើយចាំខ្ញុំឲ្យលោតកម្មវិធីនៅក្នុង Play Store ចាំខ្ញុំដាក់ឈ្មោះវានៅខាងក្រោមបងប្អូនអាច download បានក្នុង Play Storeហើយឡើយនេះយើងអាចបងរិចវាបានបងរិចវាធំតិចមកក៏បានដែរThank you.
ាទបងប្អូនធ្វើតាមខ្ញុំនឹងទៅចិត្តជាជាបងប្អូនរបៀបកាត់តវីដេអូមានច្រើនយ៉ាងបងប្អូនកាត់តវីដេអូនេះក៏បានដែរកាត់វាស្អាតជាងបងប្អូនកាត់ឲ្យស្អាតចឹងទៅនេះខ្ញុំគាត់ឧទាហរណ៍ឲ្យទេបាទអាចជាកាត់ទឹកព្រីខ្លួនឯងថាយើងអាចធ្វើមិនឲ្យស្អាតទៅតែនេះខ្ញុំគាត់ឧទាហរណ៍ឲ្យនេះពាក្យអញ្ចឹងនិយាយពីរបៀបកាត់តវីដេអូអកាត់តរូបភាពអសិស្រ័យអូខេយើងអាចពង្រីកវាឲ្យនេះវាធំតិចមកងាយនឹងកាត់លុបវាទាំងមកអូខេបាទសង្ឃឹមថាបងប្អូននឹងចេះអញ្ចឹងនៅមានវីដេអូតទៀតសូមជួយ like និង share ផងអូខេបាយបាយ